ចឹងក្នុងនាមនាងខ្ញុំជាប្រធានកិច្ចការនារីគណៈបកសង្គមជាតិនៅសហរដ្ឋអាមេរិកក្នុងប្រាប្រទេសចាមានសេចក្តីរីករាយមែនទែនដែលឃើញកូនខ្មែរយើងបានភាក់រលឹកហើយបងប្អូនចាចឹងនៅប្រទេសការយ៉ាងនេះខ្ញុំអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីនេះមិនមែនតែនាងខ្ញុំតែឯងទេចាមានស្ថាបព្រឹកចាបងអូនស្រីស៊ូស៊ីចាជាអនុប្រធានរបស់បងប្អូនជ័យមនស្ដាយចាជាអនុប្រធានកិច្ចការនារីគណៈបក្សសង្គមជាតិចានៅសហរដ្ឋអាមេរិកហើយសូមអញ្ជើញបងលីតាចាទៅមកពីវ៉ាស៊ីនតោនស្ទេតចាជាអំណាចឲ្យប្រធានកិច្ចការនារីនៅវ៉ាស៊ីនតោនស្ទេតហើយបងលីតាបងសំអាតហើយបងកេឡាហើយបងប្អូនស្ត្រីដទៃទៀតតើចាសូមអញ្ជើញចាចាហើយទាំងអស់នេះបើគឺជាផ្នែកតូចមួយនៃកិច្ចការនារីរបស់គណៈកិច្ចការនារីសិរបៈសុខជាតិថាបងប្អូនផៃឆ្ងល់ថាតើហេតុអ្វីបានជាស្ត្រីយើងមិនក៏ខកខលទាំងអស់គ្នាម្ល៉េះចាជាពិសេសដោយខាងបងចាណិតក៏ដូចគ្នាហេតុអ្វីបានយើងត្រូវតែធ្វើការដើម្បីជាតិយើងព្រោះយើងជាខ្មែរយើងជាខ្មែរជាខ្មែរតែមួយយើងត្រូវតែធ្វើការគោលដៅជាមួយគាត់គឺរំដោះប្រទេសកម្ពុជាយើងចាគឺដៅរបស់យើងគឺកំចាត់ជនផ្ដាច់ការដែលធ្វើបាបប្រជាពលរដ្ឋខ្មែរយើងដែលធ្វើបាបអ្នកស្ម័គ្រការទៀតទាំងឡាយណាដែលចង់ផ្លាស់ប្ដូរនៅរបបផ្ដាច់ការដែលកំពុងតែប្រជាពលរដ្ឋខ្មែរយើងរងគ្រោះនៅប្រទេសកម្ពុជាបងប្អូនចា៎អូនផ្លិចអូនចន្ទវីហើយនឹងបងស្រីដែរចា៎ហើយគាត់ឲ្យបានទៅដែរជាប់ឡាយយ៉ាងចិត្តអត់ទៅមានកិច្ចការនារីតែយើងធ្វើអ្វីខ្លះចា៎បងប្អូនយើងចែកគ្នាធ្វើការងារមិនថាតែយើងនៅប្រទេសជប៉ុនបងប្អូនមានការងាររបស់បងប្អូនបងប្អូននៅយុរ៉ុបបងប្អូនមានការងាររបស់បងប្អូនបងប្អូននៅអូស្ត្រាលីមានកិច្ចការងារផ្សេងផ្សេងគ្នាអញ្ចឹងនៅក្នុងកិច្ចការនារីរបស់គណៈបក្សសង្គ្រោះជាតិអាមេរិកនឹងយើងធ្វើការបណ្ដាផ្សេងផ្សេងផ្សេងដើម្បីបំផុសបំផុលដើម្បីឲ្យច្បាប់ HR 526ចាស់ជាច្បាប់លទ្ធិជាតិតៃនៅប្រទេសកម្ពុជានៅឆ្នាំ2019នេះបងប្អូនឃើញហើយថាថ្មីថ្មីនេះសុភីរដ្ឋសុភីអាមេរិកខុងប្រេសមែននឹងដំណាងសុភីអាមេរិកបានអនុម័តច្បាប់នឹងហើយអញ្ចឹងហើយយើងនឹងបន្តកិច្ចការងាររបស់យើងទៀតដើម្បីឲ្យធ្វើការផ្លាស់ប្ដូររបបផ្ដាច់ការរបស់ប្រទេសកម្ពុជាស្ដារលទ្ធិជាតិតៃរបស់ប្រទេសកម្ពុជាជួនប្រជាពលរដ្ឋខ្មែរយើងវិញចា៎ជាពិសេសទៀតគឺយើងចូលរួមអំណាចដំណើរអតដំណើរលោកប្រធានស្ដីទីសំរងស៊ីនិងផ្ដាក់ដំណើរគណៈបកសង្គ្រោះជាតិទាំងអស់ដើម្បីចូលរួមស្ដារលទ្ធិជាតិតៃក៏ដូចជាលើកស្ទួយសិទ្ធិសេរីភាពដែលហត់តែកំពុងតែជាប់ឈ្លីលទ្ធិជាតិតៃសិទ្ធិសេរីភាពក្នុងប្រទេសកម្ពុជាយើងពេលថ្មីថ្មីនេះចា៎អញ្ចឹងខ្ញុំសូមឲ្យបងអូនស្រីស៊ូស៊ីដែលជាអនុប្រធានកិច្ចការនារីរបស់គណៈបកសង្គ្រោះជាតិឲ្យបងអូនចាប់អារម្មណ៍បន្តិចចា៎ជាបឋមនេះខ្ញុំសូមអរគុណច្រើនដល់ជំនួយស្គាល់លោកប្រធានអង្គការអរគុណច្រើនផលការអផលការនីដែលនៅស្នាក់នៅនៅក្នុងប្រទេសជប៉ុននេះគឺយើងសិក្សាផ្នែកយើងដល់ដំណាក់កាលចុងក្រោយបងប្អូនយើងចង់ឲ្យលោកហ៊ុនសែនជន់ឆ្លីជាប្រធានយើងនៅស្រុកខ្មែរទេហើយបើបានបងប្អូននៅស្រុកជប៉ុននេះឥឡូវហើយអ្វីមកពីណាគេហ៊ុនសែនហើយអ្វីហ៊ុនសែនហ៊ុនសែនគាត់លីចង់ឆ្លីបងប្អូនឲ្យបងប្អូនរត់ចេញពីស្រុកយើងចង់ទៅផ្ទះវិញយើងធ្វើអមមិត្តភូមិដំណើរមិត្តភូមិនោះអត់ជាមួយលោកប្រធានសេនទីសំរងស៊ីលោកជំទាវមុនសុខអស់ថ្នាក់ដឹកនាំគណៈអាសនុជីវិតរបស់គ្នាយើងមិនទៅផ្ទះយើងទៅវិញយើងមានឲ្យពួកគាត់ចង់ស៊ីយើងបានទេរបបភូមិពេញគឺត្រូវកាត់ការចោលយើងត្រូវទៅតរដំណើរទៅផ្ទះយើងវិញចា៎ទៅផ្ទះយើងទៅផ្ទះយើងទៅផ្ទះយើងទៅយើងទៅយើងកំឡុងសង្គមខ្មែរដ៏អអាចខ្លាំងហាទៅយើងយកចិត្តទុកដាក់ធ្វើការងារយូរថ្ងៃមកហើយហើយលីទឹកលីមហោដើម្បីត្រៀមខ្លួនឲ្យយើងអស់គ្នាក្នុងក្នុងពេលដ៏ក្តៅនេះអាចមានចិត្តភាសាបានគ្រប់គ្រាន់បាទហើយយើងបានស្ដាប់នៅសារនយោបាយផ្សេងផ្សេងបងប្អូនគ្រប់គ្នាអស់
យើងខាងក្រៅប្រទេសក៏ជាសារនយោបាយពីខាងគណៈបព្វជិជនផងដែរអញ្ចឹងយើងដែលជាមនុស្សនៅខាងក្រៅប្រទេសយើងយល់ណាស់អ្វីយើងត្រូវធ្វើតែមុននឹងខ្ញុំចាប់ដើមសូមឲ្យបងប្អូនយើងដែលមកពីប្រទេសអាមេរិកសូមជួបបងអស់ទីទីបានទាំងអស់គ្នាអ្នកពីអាមេរិកអស់ទៀតមិនថាខាងណាខាងសំអាមេរិកក៏សូមជឿបាទអរគុណខ្លាំងបាទអរគុណខ្លាំងណាស់បាទហើយជាពិសេសនារីយើងដ៏ក្លាហានហើយសង្ឃឹមថាការជួបជុំគ្នាជាញឹកញាប់ការចូលរួមបរិកម្មដ៏ញឹកញាប់ជំនួសមុខនឹងភាពសាមគ្គីភាពដ៏រឹងប៉ឹងព្រោះថាបរិកម្មនេះជាបរិកម្មសាមគ្គីចំពោះទូតខាងយើងខ្វះតិចហើយហេតុអីពុទ្ធថាយើងជាអ្នកគឺជាលើកទីជាតបតៃពួកយើងជាអ្នករងសោយបងប្អូនសំទោសតើនៅចិត្តគ្នាយកទីជាតបតៃយើងវិញយើងជាជនរងគ្រោះដោយរបបហ៊ុនសែនដែលបំបាត់នៅគណៈបសុជាតិយើងជាអ្នករងគ្រោះដោយសាររបបហ៊ុនសែនកាប់បំផ្លាញព្រៃឈើរឹបអូសយកប្រទេសទោសសម្បត្តិជាកម្មសខាសំរងស៊ីសំរងស៊ីកម្មសខាពីយោកម្មសខាសំរងស៊ីជិះមុខតែមួយចាយោចាយោចាយោនេះគឺជាគោលការណ៍របស់គណៈបសុពជាតិយើងដឹងហើយសង្គ្រោះជាតិកាត់ឡើងដោយសារស្ថាប័ន2ដោយសារអ្នកដឹកនាំ2តែសុខទៅលះបងនៅការរឹតអត្តបាយរបស់គ្រួសារមួយមួយលះបងនៅបុណ្យស័ក្តិឋានៈរបស់សមាជិករបស់ក្រុមមួយមួយទៅរួមកម្លាំងគ្នាបើសិនជាមានការរំពឹងការរំរងទេ23ដល់23 33យ៉ាងការបោកលេខមិនឃើញ3 23យ៉ាងកំតែកម្មការរំរងគ្នានេះគុណសែនក៏បោកលេខច្រឡំផងណា21បោក3ទៅ55 21បោក3ទៅ57នេះហើយធ្វើឲ្យគុណសែនគាត់នៅប្រសពរហូតដល់រកលេខរងគេដាក់បាត់សុជាតិរត់ដល់រកលេខយកលោកជាស្រីទីកំសាចប់ប្រកាសដោយស្ពានបោះការប្រកាសឲ្យលោកជាប់ពន្ធនាគារអស់2ឆ្នាំហើយខែថ្ងៃ3ខែមុននេះបងបងប្អូនណា2ឆ្នាំយកព្រឹកនេះហើយដែលយើងចង់តស៊ូនយោបាយស្ម័គ្រចង់បានអ្វីមានចង់ធ្វើបាតនាទេប៉ុន្តែចង់ឲ្យគុណធម៌ជាតិថែទៅពត់ឡងវិញចង់ឃើញស្ថាប័នជាតិមានដំណើរឡើងវិញក្រោមការបោះឆ្នោតត្រឹមត្រូវជ្រើសធัวចង់ឃើញអ្នកនាំទឹកនាំដោយសារការជឿរឹតប្រតិបត្តិរបស់ជាប្រដ្ឋខ្មែរចង់ឃើញទឹកដីខ្មែរកម្មសិទ្ធិខ្មែរព្រលត្រឡប់ទៅកាន់បងប្អូនខ្មែរយើងវិញនេះហើយដែលយើងចង់បានជាតិខ្មែរដីខ្មែរត្រូវតែគោរពខ្មែរនៅមិនយល់មិនបងប្អូនមិនយល់ទេបងប្អូនហេតុអីបានយើងមកក្រៅប្រទេសនេះយើងឃើញហើយបងប្អូនសុខីរកឡើងណាគ្មានអាណាចង់លាចាពីមាតុប្រទេសរបស់ខ្លួនទេដែលរស់នៅក្នុងតំបន់ប្រដារបស់យើងទោះបីបណ្ដាយើងក្រយ៉ាងម៉េចគឺយើងនៅឆ្លងឆែសាបណ្ដាយើងដែរមែនទេបងប្អូនទោះបីបណ្ដាយើងប្រលំបាកវេទនាពីការយ៉ាងម៉េចគឺ
ពយើងនៅតែគ្រប់ម្នាយរបស់យើងដែរមែនឬមែនបងមែនចឹងយើងនាំគ្នារួមដំណើរចាប់ដៃគ្នាជាមួយគណៈប្រតិភូគណៈបសុជាតិជាមួយលោកប្រធានស្រីទីសំអស៊ីដើម្បីទៀងទាយកលទ្ធិជាតិថ្មីទឹកទឹកជួយមកបងប្អូនខ្មែរយើងបងប្អូនទៅរួមទៅមានរួមមានមានរួមមានយើងចង់លើកណាស់បងប្អូនឲ្យគុណសាច់ក៏លើកផងណាយើងចង់យកចង់នៅប្រទេសគេទេណាខ្ញុំតែងតែយល់ថាបើយើងរស់ជាខ្មែរកើតជាខ្មែរសັບទៅជាខ្មែរសក់ខ្មៅដូចខ្មែរដំណើរវប្បធម៌ជាខ្មែរយើងត្រូវតែដាច់ខាតការពារវប្បធម៌ប្រពៃណីជាតិខ្មែរឲ្យតរតែបានបងប្អូនហ៊ានទេយើងត្រូវតែហ៊ានបងប្អូនយើងអត់ចាំបានអីទេខ្ញុំក៏កាន់តែចាស់បងមូសុវូក៏កាន់តែចាស់លោកប្រធានសង្ឃស៊ីរត់តែចាស់ជាងយើងទៀតណាគឺដំណើរជីវិតយើងដូចបែលខើយ៉ាងណាឡើងពោះចុះបន្តិចដល់បន្តិចដល់ណាចុះសង្ឃឹមបងប្អូនយុវជនកូនពុញអស់ទៀតតែជាដំណោរបស់ពួកយើងដែលយើងឆ្លោះជាប្រកាយយើងតាមស្វែងរកអ្វីមួយគឺដើម្បីអនាគតប្រទេសយើងក្រោមការដឹកនាំរបស់យុវជនជំនាន់ក្រោយណាហើយកុំឲ្យតែចាប់ប្រកាន់ថាអីព្រឹងចាស់ទាំងព្រឹងចុះកុំចាប់ប្រកាន់ការងារយើងមានច្បាស់ណាបងប្អូនជំនការតែយើងឃើញថាមានទួលទី3មិនយើងចាប់បានពួកយើងអត់អ្នកធ្វើលោកលោកលោកណាណាមកទីចង់សំណាក់ដាក់ខាងក្នុងក្រោយអត់នេះយើងចង់មកពេញមនុស្សសំណាក់មនុស្សសំណាក់មនុស្សបានអត់បបាយមនុស្សបានសំណាក់ក៏មនុស្សបានណាហើយខ្ញុំនៅទៅពេលនោះពេញអីយើងអាចទៅរកទីសាមួយសាមួយយ៉ានីយើងបានយើងមិនអត់មានលុយទីណាប៉ុន្តែចាស់ព័ត៌មានបានណាចូលតែយើងកំទៀតក៏បានចង់យាក៏បានចង់សាច់ក៏បានអត់មានចំណេះដឹងណាទេសំខាន់យើងពាក់គឺជាពាក់ជាតិរបស់យើងពាក់ជាតិជាពាក់គុណកណ្ដាលរបស់យើងដែលកំពុងរងទុក្ខវេទនាអញ្ចឹងតាមខ្ញុំផ្ទាល់តែជាប្រធានសាខាសុខាភិបាលក្រៅប្រទេសសូមអញ្ជើញបងប្អូនយុវជនក្រោយខ្លួនខ្ញុំឃើញបងពង្រៀនយុវជនអំពីសាមគ្គីផ្នែកគុណជាតិតម្រាគាត់នេះគឺតាមជំនាន់រណលដែរបាទខ្ញុំចាំទៅសង្ឃឹមដូចគ្នាបាទគឺបងល្អណាស់កុំតែភាពចាស់យើងចាំតែសន្តិញយើងអត់អនុវត្តលុយសន្តិញណាយើងចាំសាំគីជនរាចាំហ៎ចាំលុយចាំចាំយើងជប់សន្តិញទៀតហ៎ចាប់ដល់ពីការងារចាំដល់ណាធ្វើរំភើសាំគីសាំគីរួមជុំរួមរួមបាទនេះយើងចាំបានព្រោះលោកប្រធានស្រីស្ទីក៏ចង់ឃើញលោកប្រធានកឹមសខាគាត់មើលឃើញយើងឃើញអស់គាត់ចង់ឃើញគាត់អរគុណណាស់ដល់បងប្អូនទូទាំងនេះទុកជឿគេបំផែណាទុកជឿគេចាក់រុកទុកជឿគេកំតាមសំដីគេតែចង់បំផៃយើងកំតាមសំដីគេតែចង់បំផៃយើងសំខាន់ជួយខ្លួនយើងជឿជឿខ្លួនយើងណាបើគេជឿជឿបកគលណាបើយើងសពគលខ្វះយើងប្រាប់បកគលមិនអញ្ចឹងទេមិនប្រាប់ខ្ញុំទៀតទេបើគេចង់បំផៃបកគលណាប្រាប់ទៀតបើយើងនឹងខ្វះទៅបំផៃតែបានខ្ញុំសពគលផងណាចាំទូថាទូតណាណាយើងមិនឆ្លោះមិនឆ្លើយមិនឆ្លងមិនបែកយំកម្មគីលុគ្នាពីឆ្លោះតែឯងដល់បីរោគរជីវជាតិបាច់ទូផ្លែគ្នាទៅជួបពីឯងធ្វើឲ្យលោកសុំសខាមិនសុខត្រីជីវទើរដោយពេញលី
ពីគ្រប់អ្នកឯងធ្វើឲ្យលោកប្រធានគំស្រីទីសំស៊ីធ្លាប់ខុសនឹងការចង់កម្មមានសិទ្ធិបញ្ញត្តិពេញលេញពីគ្រប់អ្នកឯងធ្វើឲ្យបរទេសជាជន់ចោលចំអញ្ចឹងយើងសូមឲ្យសាមគ្គីគ្នារួមគ្នាបំបែចាក់ខុសយុទ្ធសាស្ត្ររបស់យើងបំបែភើយុទ្ធសាស្ត្ររបស់យើងជប់បាយគ្នាឆ្វេងជប់បាយស្ដាំណាសូមបាយមុខជាមួយរបស់យើងហើយជួបគ្នានៅប្រទេសកម្ពុជាដល់គ្នាមែនមិនរបស់មែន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 ជាយោគណបាសងគ្រូជាតិជាយោជាយោជាយោកំសុខាសំរាសីកំសុខាសំរាសីសំរាសីកំសុខាសំរាសីកំសុខាជាយោគណបាសងគ្រូជាតិជាយោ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 ខ្មែរអមតៈជាយោជាយោតែឯងតែស្រីឆ្នះខ្ញុំអត់ចៃយកខ្ញុំអត់ចៃយកខ្ញុំអត់ចៃយកគណៈបាសងគ្រោះជាចៃយកចៃយកចៃយកកំសុខាសំរាសីសំរាសីកំសុខាកំសុខាសំរាសីសំរាសីកំរាសីចៃយកខ្មែរសង្គីខ្មែរដាច់ខាត់ត្រូវតែរួមរួមចៃយកចៃយកមែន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 មានទឹកផ្ទះវិញជាមួយពួកយើងទេមែនមែនបាទសូមអរគុណដល់លោកជាអូលធីបាទជាបន្តទៅទៀតសូមអញ្ជើញបងប្អូនយើងដែលអញ្ជើញមកពីសហរដ្ឋអាមេរិកដែលបន្តបានឡើងមកចំណាប់អារម្មណ៍សូមអញ្ជើញឡើងមកលើឆាកទាំងអស់គ្នាបាទសូមអញ្ជើញឲ្យតែអាមេរិកទាំងអស់គ្នាបាទទាំងអស់គ្នាទាំងអស់គ្នាដែលបន្តបានឡើងមកចំណាប់អារម្មណ៍សូមអញ្ជើញឡើងមកលើឆាកទាំងអស់ទាំងអាមេរិកទាំងកាណាដាទាំងមកពីខាងក្រៅទាំងអរ៉េបងបាទអរ៉េបងសូមជឿទាំងអស់គ្នាអ្នកដែលមកជឿមកពីកាន់តែអត់ជាប់ទៅចុះស៊ូស៊ីឲ្យមិនទៅអីអីទៅទៅទៅមានទៅដាក់ជួយឡាយជួយថតអរគុណច្រើនជួយកាន់ទប់ខ្ញុំតិចផងខ្ញុំទៅឡើងបាទខ្ញុំឡើងលោកណាលោកជំរាបជំរាបសួរជំរាបសួរលោកចេញមកចេញមកបាទចាំចាំមកបាទបាទខ្ញុំឡើងបាទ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 អរគុណបងសូមជំរាបសួរចូលរួមអរគុណបងគូលោកអង្គទីឲ្យជាពិសេសជំរាបសួរមួយមួយបងបងអូនអូននៅក្នុងប្រទេសជប៉ុននេះខ្ញុំសូមអរអសាទរដែលបានស្វាគមន៍ពួកយើងខ្ញុំដោយយើងខ្ញុំមានក្តីរំភើបជាអតិថិជនតាមដែលយើងធ្វើបាតកម្មហើយដើម្បីបានយើងធ្វើដំណើរទៅចូលរួមនៅក្នុងពេលគឺបាតកម្មនានាទៀតដើម្បីឲ្យមានលទ្ធិជាប្រតិយគឺយើងធ្វើដើម្បីឲ្យជាតិយើងរួមអូននឹងឯងហើយបងទាំងអស់ទាំងចាស់ទាំងក្មេងទាំងឯងយើងត្រូវរួមគ្នាពេលនេះជាពេលសំខាន់ណាស់ដែលយើងត្រូវរួមគ្នាដើម្បីឲ្យជាតិយើងរួមតែយើងអាចរួមគ្នាបានទេបានយើងអាចរួមគ្នាបានទេបានតែពេលយើងអាចរួមគ្នាបានទេបានយើងច្បាស់ជាអាចរួមគ្នាបានយើងរួមគ្នាដើម្បីកសាងលទ្ធិជាតិប្រតិយដែលគេជន់ឈ្លីទៅមុខតែបងប្អូនដឹងទេខ្ញុំសួរស្នួយនៅណាដែលរំលោភលទ្ធិរំលោភលទ្ធិសញ្ញាទីក្រុងពេញប៉ារីសហ៊ុនសែននៅណាដែលធ្វើឲ្យបងប្អូនខ្មែរជាពិសេសយុវជនរត់មកក្រៅប្រទេសធ្វើការទីឈ្នួលគេហ៊ុនសែនទាំងអស់នឹងឯងហើយការជិះចាក់ដ
ែលយើងបានធ្វើខ្ញុំនឹងចង់រៀបរាប់ឲ្យបានច្រើនទេតែយើងទាំងអស់គ្នាជាស័ក្តិសិទ្ធិរស់ជាស័ក្តិសិទ្ធិដែលទទួលនឹងការជាចាប់គ្រួសារបងប្អូនយើងទទួលការជាចាប់ដូច្នេះយើងត្រូវតែងឹតឈរបើយើងនៅតែធ្វើអឹមអៀនហើយយើងមិនធ្នោតគ្នាតស៊ូជាតិយើងច្បាស់ជាខ្លាំងយើងក៏ស្លាប់ទៅជាមួយនឹងជាតិដែរប៉ុន្តែរឿងមួយនេះដែលខ្ញុំសូមជម្រាបបងប្អូនខ្ញុំសូមអញ្ជើញក្មួយម្នាក់ក្មួយខាត់សំនៀងបងប្អូនស្គាល់ទេហើយបើយើងមិនចាប់អារម្មណ៍យើងមិនដឹងថាតើមួយមកពីណាទេបងប្អូនដែលដឹងតើឮផ្លូវអេស្រីទេលើផ្លូវអេស្រីដែលគេសម្លាប់នោះណាលើតម្លៃរបស់គាត់គេសម្លាប់គាត់ជាជនក្រមគ្រោះម្នាក់ដូច្នេះនៅក្នុងស្រុកខ្មែរយើងមិនមែនជាជនក្រមគ្រោះម្នាក់នេះទេមានច្រើនណាស់យើងទាំងអស់ហើយជន់រងគ្រោះជំនាញនេះមានអត្ថន័យជ្រៅជ្រះណាស់សម្រាប់ពួកខ្ញុំព្រោះយើងទាំងអស់គ្នាកាលពីយុវជនដូចមួយមួយទាំងអស់គ្នាដែរគឺយើងនាំគ្នាតស៊ូមិនមែនតែខ្ញុំម្នាក់ទេយុវជននៅក្នុងប្រទេសនាំគ្នាតស៊ូទាំងអស់គ្នាចឹងហើយបានមានទាំងអស់គ្នាដែលយើងខំរួមគ្នាហ្នឹងហើយបានយើងខ្មែរយើងនៅរួមមនុស្សរួមមនុស្សសកលបាទឥឡូវនេះខ្ញុំសូមជ្រាបជំនាញនេះបាទបងប្អូនមួយបងប្អូនអរគុណជួយ like ជួយ share ទាំងអស់គ្នាសូមអរគុណស្រីសូមបងប្អូនជួយចលនាជួយជិះមកពីក្រៅប្រទេសទាំងអស់ប្រទេសបើចង់ប្រទេសប្រទេសក៏សូមអញ្ជើញម្នាក់ម្ដងបាទសូមអញ្ជើញសូមឧទ្ទិសនាមនិងទូរទស្សន៍ផងបាទសូមយើងសូមអញ្ជើញចាខ្ញុំទៅមកសាខ្ញុំសូមមកនេះខ្ញុំចូលវត្តកម្មនៅក្នុងបាក់មកពីប្រទេសជប៉ុនជាកិច្ចការរីប្រចាំ Washington State នេះខ្ញុំជាដំបូងខ្ញុំសូមគោរពតដល់អនុស្រីមួយគូហើយលោកពុកអធិហើយនឹងស្រីទីហ៊ុនអ្នកស្រីប៉ុណ្ណេះឯងនឹងពួកយើងទាំងអស់បងប្អូនយើងទាំងអស់ជាទីគោរពនិងទីស្នេហានេះខ្ញុំមកនេះថា
គឺចង់មកចូលរួមក្នុងមហាបតកម្មដែលយុវជនយុវនារីយើងមានសតិសម្បញ្ញាមានឆន្ទៈហើយមានបេះដូងមានគំនិតជាមួយទាំងអស់គ្នាដែលបានមកចូលរួមលើនេះហើយអានេះខ្ញុំបានពំពាកក្នុងបណ្ដាពិធីពលរដ្ឋខ្មែរយើងតែជាខ្មែរជួយគ្រប់គ្រងដែរតែគាត់អត់មិនមានសមត្ថភាពនឹងមកហើយខ្ញុំប្រពំនាំនៅសម្ដីហើយនឹងទឹកចិត្តគាត់មកជួយបងប្អូនពលរដ្ឋខ្មែរយើងនៅប្រទេសជប៉ុននេះដែរហើយជាដំបូងគឺខ្ញុំសូមគោរពប្រធានស្ដីទីសំរាំងស៊ីនិងសូមគោរពប្រធានក្រុមសខាជាមនុស្សតែមួយជាចលនាសង្គ្រោះជាតិនៅប្រជាពលរដ្ឋយើងនៅក្នុងប្រទេសជប៉ុនតាមនាមគណៈបក្សសង្គ្រោះជាតិអាមេរិកប្រចាំ Washington State យើងខ្ញុំសូមគោរពថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិយើងអាមេរិកសូមគោរពដល់ថ្នាក់ដឹកនាំគណៈកម្មការនារីដែលជាគណៈបក្សសង្គ្រោះជាតិអាមេរិកនិងសូមគោរពថ្នាក់ដឹកនាំពីតំបន់ផ្សេងផ្សេងគ្រប់រូបដែលមានវត្តមានក្នុងបកម្មនេះ On behalf of Cambodian National Rescue Party of America we would like to respect all CNRPA leader and CNRPO women affairs and CNRPA leader who travel with us to join the rally today in Japan ប្រជាពលរដ្ឋខ្មែរនៅរដ្ឋ Washington State ក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសនៅក្នុងប្រទេសនិងក្រៅប្រទេសដែលជាអ្នកស្រីឃ្លានលទ្ធិប្រជាធិបតេយ្យនិងស្រឡាញ់យុត្តិធម៌យ៉ាងខ្លាំងដែលមានសេចក្តីថ្លែងអរដែលមានឱកាសមកចូលរួមក្នុងមហាបតកម្មដែលដឹកនាំដោយចលនាយុវជនសង្គ្រោះជាតិនៅប្រទេសជប៉ុនក្នុងថ្ងៃនេះ We are Khmer from Washington State and we will ask my people around the world who thirst for democracy and justice are pleased and proud to be here and our brother and sister in Japan. ការស្រេកឃ្លាននៅលទ្ធិប្រជាធិបតេយ្យនេះនឹងសេចក្តីស្រឡាញ់អំពីយុត្តិធម៌សម្រាប់សង្គមជាតិយើងប្រជាពលរដ្ឋខ្មែរយើងក្នុងមាតុភូមិកម្ពុជាទាំងនេះហើយដែលធ្វើឲ្យយើងហ៊ានលះបង់អ្វីៗគ្រប់យ៉ាងទាំងអស់ទោះជាយើងរស់នៅឆ្ងាយពីគ្នារាប់ពាន់ម៉ៃក៏ដោយក៏មិនអាចរារាំងយើងមកចូលក្នុងមហាបតកម្មនេះបានដែរ Democracy and justice comprise of us sacrifice our time and effort even though we are living thousands of miles apart from each other nothing can stop us from continuing here today ក្នុងឱកាសមហាបតកម្មនេះយើងខ្ញុំជាតំណាងឲ្យគណៈបក្សសង្គ្រោះជាតិអាមេរិកប្រចាំ Washington State ព្រមទាំងអ្នកគាំទ្រទាំងអស់សូមអំពាវនាវជំរុញឲ្យរដ្ឋាភិបាលប្រទេសកម្ពុជា Once again as a presentation from CNRP Washington State we are urging the Royal Cambodian government to ដល់លែងលោកប្រធានគណៈសុខាជាបន្តដល់ឥតលក្ខខណ្ឌទី2គោរពដំណោះស្រាយសភាអឺរ៉ុបដែលមានលក្ខខណ្ឌដើម្បីជៀសវាងកុំឲ្យមានការផ្ដាច់ EPA Please Hun Sen regime Please release Kem Sokha without any condition under the 5-point political resolution set forth by European Parliament to avoid EPA termination. គោរពសិទ្ធិសញ្ញាសិទ្ធិសន្តិភាពក្នុងក្រុងប៉ារីស
បាទសូមអរគុណបងប្អូនយើងដែលមកពីប្រទេសខាងក្រៅអាប់អាមេរិកកាណាដាអូស្ត្រាលីនិងបរិយាកាសជាកិច្ចបន្តប្រទេសសូមគោរពអញ្ជើញដល់ទូតជំទាវវុនសហួរជាអនុប្រធានគណៈបក្សប្រជាជាតិបាទសូមអញ្ជើញមកជួបជាមួយបងប្អូនអរគុណបាទហើយអ្នកខ្លះមានសិទ្ធិ
chàng nâng quay mờ nâng cúc quay thầy mẹ nế tôi chơi như mặt bàn dột sắt nè dột ngọc bra rưu mua dột sắt nâng tập bra có con tái tập bra ọt đó cột đau cô cùng nón cư ca ạc thịt quạt bà tê chiên chiên sông khăn à sông khăn à chân ô cun biết phân đàn ô ô bài mình tại nơi màu hỏi ông pi biết được ca sang kỳ thiệp chống bước nhóm chống bố mình anh chống tay tại sông bạc bóng ôn hạ khi ông thả chia mình chia con chia ôn chia ấy chọc chia khuôi công hạ khi ông chia chung tiêu nế bật tay sông ôi tập ốc lìa vô thả dư miên cả ta bật cảnh cách tập công cách năng ấy đại phương ôi dường sông bạc chồng thưa ai dương thưa đồng nào nhà nhá thưa ai dương bằng cái ai tiền bất thị cả thưa ai dương chức trẻ thìa thưa ai dương xa mà kỳ thìa tại sao dương vô sách này dương vô mỏ bằng bất xong được đăng nhà chưa muộn nhà đi dốc mau chưa muối bóng ổ chun được ọc muộn muối nơi dịch tên nất rồi lực vì lúc mà tiền xây tì xong đàn xì hỏi nhóm chưa chạy thả nâng biến nè biến lúc nhóm cây lại phải ốc thịa chớ nhóm chưa chạy thả nâng biến đi lúc mà tiền cầm sụt hà công công tài sắc hay lư nơi kẻ dịch tay cảm lắc nhà chất nơi phô rọt mai kia đi xe khuất mùi nơi vật đây chia phân dân ta ốc nìa xôn cơ rốt chiến lịch nơi vi ra phía lúc ra phía cân sông hà ra phía nơi kênh nạp bạc xong tuyên truyền lúc ra phía công công tài mươn dân lại hơi lúc ra phía cân sông hà xôn cơ rốt đi trong ngài chiến lịch chứ cả dân mà ta công thích lúc ra phía tệ mẹ mẹ chia nít chị cả đem liền đem cho đem tôi đồng nát đôi nà cả đời nè khlát phục bị ca nghe cho đơn bên phát cài trong tay chân phong mẹ nè khlát phục bị ca nghe cho đơn bên phục quân ở trua xa thằng người ta sẽ được bắt đi bắt mẹ mẹ tình chắn xôn với hai ấy đi bước bài sân chân lộp chân quá ác thiệt quá ác liên sức chai chlong chứ mùi nâng của dương sức bật chia phô rộn rộn bọc quá quá mang chai chlong trong tay rùa xa quá nâng mê thêm y quá nâng mê nế mê cái mân hạc nâng mê này thà nẹ tô vậy nẹ tô mê nế dạ tôi chứ nè dương thằng ông dễ ôi chăm ôi chăm ôi chú bà ôi chăm ôi chú bà dương mê sẽ lấy thiệt nè xe lấy phiếp nè dương mình dột màu đập cục trao đi xe lấy phiếp nè
យើងនៅប្រទេសដែលមានសេរីភាពមានប្រជាធិបតេយ្យប្រកបយើងយកសេរីភាពនេះយកមកធ្វើជាឧបករណ៍ធ្វើជាកម្លាំងធ្វើជាអំណាចរបស់យើងនៅក្នុងការទៀមទាឲ្យមានការដោះលែងលោកប្រធានកឹមសុខាជាប្រធាននៃគណៈបក្សសង្គមជាតិបងប្អូនទោះបីជាយើងខ្ញុំទៅណាក៏ដោយក៏យើងខ្ញុំពាក់សញ្ញានេះទៅមួយមួយយើងពាក់សញ្ញានេះគេគោរពថាជាសញ្ញានៃគណៈបក្សសង្គមជាតិយើងកាលនេះនឹងយើងជិះទៅប៉ះទីណាទៅណាសំការប្រកែងណា
chúng chị phải mình chiêm cho tiệc máy hay cầm ao bò tiệc cái bồng máy xong cầm ao chân chuồn một bồng máy và dây trong một chân chuồn một cái bồng máy và cùng cùng TP cùng chơi bà và xong chơi play. Sorry, baby, bro.
Nhưng em biết là bằng anh ấy. Con sống hoa tạm ơn. Con sống kia với nhóm. Chào con. Sống hành nha tại xa miền nhạc. Xa quần miền chất quân. Đi chế kia xa ông lê. I think you're reporter from Japan. Newspaper still here? Are you still here? Yes, he's still here. He's still here. Vì trước trong trong này dây chia chia sẻ ông lê ở phần vô quạt sông niên is yes I would like to explain give sông niên background to you. Sông niên is the wife of one of the workers in Cambodia who was savagely killed by the forces of Mr. Hun Sen on the 2nd or 3rd of January 2014.
At that time, hundreds and thousands of workers in Cambodia marched, protested, were on strike, asking for fair wages. But instead of addressing, instead of raising the wages of the workers, at the time, they were only asking for $160 a month. That means making less than $4 a day, working 8 hours a day, 6 days a week. Our workers were killed by the forces of Hun Sen. Until today, the killings of our workers, of our innocent workers, one of them was her husband. At the time, she was 2 months pregnant. These workers are heroes. Our workers who are heroes died like animals. And the killings have never been independently investigated. It was investigated by the police. The police killed the workers. How could they investigate independently? Now the case is closed. But to us, who demand justice for our people, especially for our workers, the killings of our workers, as well as the killings of others, of our heroes, must be independently, neutrally investigated. And this is one of the The government of Cambodia today is not a legitimate government. We will march from, we will leave this room and we will march out to tell the people of Japan, to tell the government of Japan, to tell the world, we demand justice. We demand real peace. We demand real democracy. Thank you.
บองมันเห็นสลับตอนเนี่ยนาเห็นจังบองตาเดือดเตาควักไตควักไตไตควักเดือดเตาตั้งควักไตยงเจี๊ยบไตควักไตสลับนี่คือเมียนเลยเมียนเลยได้ประทายนะเธอเวทีปอดออกนั่งไหลลงจับแต่ลังเลยค่ายนั่งเกาะเมียนสลับไตไตควักไตเห็นจังบองเดือดเตาจังบองโอนได้ตั้งลังเลยค่ายบางนั่งเกาะเมียนการต่อสู้บางเมียนการลังเลยค่ายนั่งบอกดอนสองนายบางได้ยังโซ่ไว้ตัวสปอนเกาะจึงลงเหมือนเนี้ยน้องเหมือนลูกได้ถึงน้องผมมาเนี้ยในแต่บ้านสลับได้ยังส่งยกกางนี้จึงเรียกตลอดบอกโอนกับอ๋อเกี่ยจึงรงครูเอาจึงรงครูในปีเราบอกคนใส่เดินไปนี่ปีจึงรงครูเชิญนะเชิญนะสังเกตจึงรงครูต่อยสานการพลังโยได้พลีมีรักมือเนี่ยมีรักมือเนี่ยกรรมกรรวมกลุ่มเพียงอัจฉริยะทว่าปีทำงานที่ใดปีการกงเรียนกงไฮปีการอำเภอปกรวยในระบบระคนใส่มีรักมือเนี่ยปั่นปั่นบัสนี่เจอในเจอองปีจนรวมกลุ่มปีรบกวนโลกคนแสนในขนมสมัยนี้เดี๋ยวจีกีกุมปงแต่ชดอาพร้อมอารมณ์ในตอนยุวชนยุวชนเฟซบุ๊กยุวชนได้เห็นลายมีนยกบอลนี่ชื่อว่าอะไรกันกงไรยากงไรยาเฮ้ยจีจุแต่เตี้ยมเตี้ยกงระยะก็เตี้ยมเตี้ยเตี้ยมเตี้ยเอาตัวตัวกงเอาพลิกภาษาโลกกันเลยก็เตี้ยเอาเนื้อเอาว่าได้ภาษาจีบไปยุ่งยากมาไงนี่ต้องเกิดภาษาไงนี่จีเรื่องรบกเก็บไงกล้าเรื่องรบเยอะแต่ไปยุ่งเรื่องแต่คล้ายไงเท้าอีกาตกกาเศร้าแต่แพ้หมดยืนก็แพ้เอานั่งเจ็บสมัยรบกวนโลกกันเลยนะไอ้เลยกงระยะเลยนะเนี่ยปนเนี่ยกี้เนี่ยปนเลยนะเนี่ยปนวัดเชียร์ยูวัดจุนตอนเนี้ยมีสวัสดิ์ชั้นนะปวดปนตายโอ้ปุชิบุรุษเดินไงในดอกประมุ่ยไข่กระดาษกระลองตอนนี้ปนตายยกผมร้องกาดำไปรมลึกพวกตีไปในการสำนักโลกันเลยก็ไอ้เลยส่วนเนี่ยปวนเลยนะในไพรโซในไพรโซแต่ทำไมไปนี่ก็โผล่ในไอ้แคทไปเลยมีการให้ขบวนซอกลงมุนเชียดาวเนี่ยตัวนี้เนี่ยนะจะจับเลยมุนเชียที่เนี่ยนะเจ็บเพียบไม่หรอกครอบที่ตัวต่อผลไล่ผู้สัตว์อัพเมียนเนี่ยนะเห็นจับเนี่ยนุ่มหมันเนี่ยอัพเฮียเลยได้จนเป็นทวนละเองหน้าประเทศยืนได้จะประเทศเอ้ยเจ้าอาเมริกาก็ตลอดมาไว้ในเวียประปีเทียนนี่เลยอัพเพย์อัพตันเชียร์ค่ะโดยเฉพาะส่งออกมวยไปแดงอยู่จนแล้วเป็นเพื่อนหักส่งพักอีกามันแม่นโยมมาเอาเยื่อขยมเต้บอกโอนจบนายกันประมาณที่จบนายเราบอกเนี่ยตะบอกเนี่ยนี่สำหรับชนรงครุฑแม่ได้บอกโอนแม่ด้วยชนะส่งไอ้ชนรงครุฑต่อไปเตี๋ยชีสพิเศษสตรีไอ้เลยบอกโอนยมจำส่งมวยมวยแต่มวยมวยบันเมื่อตัวสนาตัวตัวสังเวชีพเปรตเด้เรื่องแบบนี้เนี่ยนะเมื่อนาสุดเลยเมื่อเด็กเด้นะเมื่อไฮไลท์ไฮ
30នាទីនៅប្រទេសកម្ពុជាយើងគឺយើងមានរៀងរាល់ថ្ងៃប្រធានបទផ្សេងផ្សេងប៉ុន្តែប្រធានបទអីគឺនៅក្នុងរឿងសង្គ្រោះជាតិហ្នឹងឯងហើយយើងសូមឲ្យពួកមួយទាំងអស់គ្នាចូលរួមធ្វើជាពិធីកោចូលរួមធ្វើជាភ្ញៀវកិត្តិយសថ្ងៃស្អែកថ្ងៃអាទិត្យអាទិត្យក្រោយសូមឲ្យភ្ញៀវសំនៀងមកធ្វើជាវាមិនតែមួយណាចាអ្នកដល់ពេលទៀតមករាគាត់ធ្វើជាវាមិនសូមចូលជាវាមិនបើណាធ្វើជាវាមិនទៅគ្រប់ហើយចាបើណាចូលមកមកមិនទៅជាខាងនោះវិញចាធ្វើជាវាមិនដើម្បីឲ្យទូទាស់ព្រះអាទិត្យរបស់យើងនឹងរស់រវើកឯងមួយមួយឆ្លងនេះគេមកចោលថាចុះគ្រាប់យកលុយបានយកបានកាលនោះឆ្នាំ2014ចាយើងបានទៀមទីឲ្យមានទូទាស់ព្រះអាទិត្យប្រកបមែនទេមែនជីវិតក្នុងការចរចាគ្នាពេលតែគេចាក់ពួកមីចូលពន្ធនាគារពួកមីចេញមកវិញយើងបានជជែកគ្នាថាឲ្យមានការដូរគណៈគណៈកម្មការរៀបចំការបោះឆ្នោតទូជបមិនចឹងហើយនៅក្នុងនឹងត្រូវឲ្យគណៈបកសង្គ្រោះជាតិមានទូទាស់សង្គ្រោះជាតិប្រកបមែនទេមែនគេអត់ឲ្យយើងបើតែយើងបានយើងបានរក្សាថវិកានោះអត់មានបាត់មួយរៀលទេអត់មានបាត់មួយសេនទេថវិកានោះយើងខ្ញុំដឹងថានៅឯណាតែយើងត្រូវរក្សាទុកហើយនៅពេលនេះយើងបង្កើតឲ្យមានទូទាស់អនឡាញតាមអ៊ីនធឺណិតអត់មានអស់លុយទេប្រហែលខ្វះទៀតមិនសូមជួយធ្វើជាអ្នកមិនហើយធ្វើជាពិធីកងក៏យើងទទួលយកបានដែរចាសសូមអរគុណណាខ្ញុំអ្នកតេជៈជំនួយដំណាមានអីបន្ថែមមានសំណួរអីអ្នកតេជៈទៀតជួយខ្ញុំសូមចូលរួមរំលែកទុកដល់ការលះបង់ខ្ញុំតែតែមើល Facebook រៀងរាល់ថ្ងៃចាជួនកាលទឹកភ្នែកម្ដាយទៅព្រៃឈ្មោះចឹងចាជួនកាលប្ដីខ្ញុំក៏តែគេទៅចាំរាប់បាទเลยจัดการประกอบเรียนเลยคุณครูทำเรียนได้ก็
ហើយមានអ្នកមួយចំនួនទៀតក៏ខ្លាចដែរចំណែកក៏ខ្លាចដែរ
ប៉ុន្តែចង់និយាយថាមនុស្សយើងម្នាក់ម្នាក់កើតមកគឺតែតែគឺស្លាប់គឺគេទៀងពីការស្លាប់នោះមិនរួចទេចា៎ប៉ុន្តែខ្ញុំចង់ឲ្យគេស្លាប់គឺស្លាប់នេះនេះកុំឲ្យស្លាប់អត់នេះចា៎គឺស្លាប់នេះនេះចង់និយាយថាបើយើងស្លាប់ក្នុងយើងខ្លាចថ្ងៃត្រូវខ្លាចការរៀបថ្ងៃរបស់គេក៏សូមអរគុណទូកយើងថ្ងៃទៀតមុននឹងឡើងខ្ញុំរំលឹកខ្លួនច្រើនដល់ពេលឡើងទូកហើយហើយក៏ក្នុងមួយជីវិតរបស់ខ្ញុំនេះគឺជាលើកទីមួយដែរខ្ញុំតាមរួចមកបងប្អូនខ្មែរតាមចាដូចជាចូលនិយាយចាហើយពេលខ្ញុំរំលឹកគេម្យ៉ាងទៀតខ្ញុំនឹកឃើញច្រើនណាស់ដល់ហើយបងប្អូនអរគុណតាមទីជួយត្រូវឡើងទូកដែរប៉ុន្តែខ្ញុំពេលនេះទីជួយបងខ្ញុំថាបើទៅនឹងខ្ញុំក្លាប់ដោយសារតែខាងគណៈបព្វជិជនរបស់ទៅស្លាប់ដោយសារនយោបាយគឺខ្ញុំសូមអញ្ជើញឲ្យបងប្អូនស្គាល់ខ្លួនខ្ញុំគឺក្លាប់ទៅក្លាយជាថ្មបកកែតាហៅមួយដើម្បីទៅធ្វើបាបធ្វើពៀថាខាងទៅពៀទៀមកម្មពៀតាមចង់ពៀអ្នកតែធ្វើបាបជាពលរដ្ឋខ្មែររបស់យើងចាក់គឺមិនមែនថោកគឺមិនមែនខ្មោចធម្មតាមួយក៏ខ្មោចអត់ប្រយោជន៍ទេចា៎តែបើយើងស្លាប់ដល់តែយោបាត់កាច់បាត់កាច់តែបើយើងស្លាប់ដល់តែអាយុជីវិតយើងចង់និយាយថាយើងដល់ពេលអាយុជីវិតយើងខ្វះឡើងទេអញ្ចឹងគឺតាមបាត់ធម្មជាតិទៅយើងស្លាប់ទៅគេខ្មោចមកទៅជាយ៉ាងម៉េចទៅនៅរស់លើឡើងខាងទូក៏ទៅក៏ទៅតែបើទៅជាស្លាប់ក្នុងនាមជាយើងជួយសង្គ្រោះជាតិមកដល់យើងបញ្ចេញមតិមតិជួយដល់ថាគេសំណាក់ជំនឿថ្ងៃនឹងមកឲ្យយើងមានមតិយោបល់អីគឺដល់ទៅជាសង្គ្រោះនឹងឲ្យបងប្អូនប្រាថ្នាខ្ញុំជួយចាក់ខ្ញុំគបរត់ថ្ងៃគឺខ្ញុំប្រាថ្នាតែប៉ុណ្្នឹងទេចា៎ការបើសិនខ្ញុំស្លាប់ដល់ថាខ្ញុំមតិមតិតាមឯងជួយសង្គ្រោះជាតិខ្ញុំក៏ខ្ញុំស្លាប់ខ្ញុំសូមស្លាប់ឲ្យខ្លាចខ្មោចតកាយតាហៅដល់គ្មានបកកាច់ពុយអត់ឡើយថ្ងៃនេះ
12ខែសីហាឆ្នាំ2019គឺជាថ្ងៃចុងក្រោយដែលសហគមន៍អឺរ៉ុបគេរៀបចំពង្រៀងរបាយការណ៍របស់គេដែលពាក់ព័ន្ធជាមួយស្ថានភាពនយោបាយស្ថានភាពសិទ្ធិមនុស្សស្ថានភាពប្រជាធិបតេយ្យនៅប្រទេសកម្ពុជាថ្ងៃនោះឯងផ្ទុយទៅវិញលោកហ៊ុនសែនគាត់អត់មានខ្វល់នឹងរបាយការណ៍នេះទេបើខ្វល់នោះគាត់មិនខ្វល់មិនត្រឹមតែមិនខ្វល់ទេគាត់គិតតែពីគម្រាមគំហែងគាត់គិតតែពីនិយាយឲ្យយើងខ្លាចគាត់គិតតែទៅប្រមូលផ្ដុំនិយាយតែពីអំណាចរបស់គាត់ហើយម្សិលមិញម្សិលថ្ងៃនៅគោបាក្ដីពួកប៉ូលីសពួកមេប៉ូលីសពួកមេតាហាននេះគេកំពុងគេបានជួបជុំគ្នាដើម្បីធ្វើអីត្រៀមខ្លួនដាក់គាត់គ្រប់ច្រឡោះនៃព្រំប្រទល់ដើម្បីឯកការពីប្រទេសមកអត់មានមកចាប់យើងខ្ញុំមកចាប់ខ្មែរដូចគ្នាមកចាប់អ្នកស្នេហាជាតិគេនិយាយនេះគេនិយាយឲ្យយើងខ្លាចគេនិយាយកុំឲ្យធ្វើគួយមកបកកម្មជាមួយបងណាទៀតគួយគួយខ្លាចទេអត់ខ្លាចចាគេធ្វើនេះជាការគម្រាមគំហែងទេដែលដាក់គាត់ដាក់គាត់ដាក់គាត់ក្នុងកន្លែងនោះហើយយើងខ្ញុំបានឆ្លើយទៅវិញហើយមិនមិនដាក់គាត់ទេងាប់អស់លុយគាត់ទេមិនដាក់គាត់ទេទៅបីអស់កម្លាំងគាត់របស់យើងគាត់របស់យើងទៅការពារព្រំប្រទល់ទឹកប្រកបទៅមិនទេយើងខ្ញុំនឹងចូលទៅចាប់ទៅចាប់ទៅហើយអ្វីដែលគេខ្លាចបំផុតគឺគេខ្លាចអីខ្លាចយើងចូលគេខ្លាចកម្លាំងលោកកម្ពុជាស្ដីទីសំរងស៊ីនិងកម្លាំងលោកប្រធានកម្មសុខាណោះតែគេខ្លាចយ៉ាងទៀតគេចង់ហូបប្រទេសជាតិយើងគោរពយើងគេយកលេសនឹងថាគេត្រូវការកងទ័ពទៀតគេត្រូវការអាវុធទៀតដើម្បីទៅទិញអាវុធពីប្រទេសចិនយកហត្ថលេខាជាតិទៀតហើយបងប្អូនយកហត្ថលេខាជាតិទៅទិញអីទិញអាវុធពីណាចិនពីចិនមកទៀតហើយតើបើពិតថាទៅទិញឬមិនពិតទេយើងមិនដឹងអឺរត់លានដុល្លាររត់ពាន់ដុល្លារឥឡូវពាក់ប្រទេសចិនរត់ពាន់ដុល្លាររត់ពាន់លានដុល្លារសែដូចជា11,000មកដូចជាឆ្នាំមកដល់7,000លានឥឡូវមិនសូវមួយថ្ងៃឬក៏11,000លានទេណាហើយលឿនមែនឡើងលឿនណាស់មែនទេយើងក៏អត់ដឹងអស់ខ្មៅងងឹតដល់អស់ចុំវិញតែអាវុធទាំងប្រមាណនេះគាត់យកមកគាត់យកមកសម្លាប់ខ្មែរខ្លួនឯងនឹងតែទឹកដីខ្មែរគាត់យកឲ្យចិនបងប្អូនសុខចិត្តទេអត់ទេតម្លៃនឹងអំបាញ់នេះយកបានរាយការជូនទៅអ្នកកសែតអ្នកព័ត៌មានជាតិឲ្យជប៉ុនហើយហើយយើងខ្ញុំនឹងត្រឡប់មកប្រទេសជប៉ុននៅសប្តាហ៍ទី3ទៀតយើងខ្ញុំនឹងនិយាយតែជាមួយមន្ត្រីជប៉ុនទៀតនៅថ្ងៃនេះខ្ញុំជួបអាចារ្យជួបមន្ត្រីពីព្រោះជាថ្ងៃបុណ្យណាយើងពួកខ្ញុំត្រឡប់មកទៀតហើយយើងខ្ញុំនឹងទៅប្រទេសបន្តនេះខ្ញុំមកខាត់ទេណាទេនៅអាស៊ីយើងខ្ញុំទៅនិយាយលើតតែពីប្រព័ន្ធគមាននៅប្រទេសនៃប្រទេសចិននៅប្រទេសកម្ពុជានឹងហើយដែលយើងត្រូវខ្លាចពីប្រចិនតែគេដាក់ទោសគេដាក់ខ្លួនគេនៅឯណាគឺគេយល់គេលេបសេដ្ឋកិច្ចមកណាមែនណាមែនគេមិនយល់មើលតែសេដ្ឋកិច្ចទេគេយល់កន្លែងទួកចាគេដាក់ទួករបស់គេតែចូលដល់ទួកហើយគឺយើងអស់ហើយទឹកដីនឹងចប់ហើយប្រទេសចិនអាចទៅដាក់ទួកអាចទៅយកសេដ្ឋកិច្ចពីប្រទេសជប៉ុនបានទេអត់អាចហៀនទៅប្រទេសយូរទេអត់ទេទៅតែប្រទេសណាដែលអ្នកដឹកនាំនោះគឺជាអ្នកដឹកនាំតែលួចលក់ទឹកដីជាតិយកទៅឲ្យប្រទេសចិនដាក់ដឹកនាំតែលក់ទឹកដីទៅឲ្យជនបរទេសជាអ្នកដឹកនាំរបៀបណាក្បត់ជាតិអាបំផ្លាញជាតិក្បត់ជាតិមើលទៅខ្ញុំមើលតែផ្ទុយទៅវិញគេសំឡឹកបងអូនថាកុំឲ្យមកទទួលលោកសំរងស៊ីពីព្រោះលោកសំរងស៊ីជាជនក្បត់ជាតិ
ship. And young, ចង់សំដែងមតិបន្តិចហើយផងថាការចំណុចបាក់ហាក់លោកទិវាបានណែ
ាសឲ្យបងប្អូននៅអាមេរិកនៅកាណាដាកូរ៉េនៅជប៉ុនហ្នឹងជួយទេទៅដាក់អ្នកគ្រប់ផ្នែកបងប្អូនយើងចាំត្រៀមខ្លួនមកទទួលមានពួកយើងទៅមានកំពុងនិវត្តហ្នឹងសូមឲ្យគន្ទាហើយហ្នឹងអមីអូជួយធ្វើវិទ្យការបណ្ដាណាកន្លែងណាណែជួយឲ្យបងប្អូននៅស្រុកម៉ែបងប្អូនយើងនៅជប៉ុននៅអាមេរិកនៅអីហ្នឹងជួយទូរកាត់ទៅស្រុកម៉ែដែលមានបងប្អូនដែលមានណែមានបិទបិទអីនៅស្រុកម៉ែហ្នឹងឲ្យចូលរួមទទួលការមានមិត្តភូមិនិវត្តរបស់យើងពីជប៉ុនណែប្រទេសការតែទេទេទេតាបាននៅខាងខ្ញុំបាត់ខ្ញុំទេទៅបាត់ម្ដងខ្ញុំមកគោប្រកាសថាអូពូបងអត់តែមកមើលពួកខ្ញុំទៀតចាំបាយចាំទុកទទួលហ្មងថាខ្ញុំនៅខាងថ្មគោបាត់ហ្មងចិត្តណាស់បាទអញ្ចឹងខ្ញុំសូមឲ្យបងប្អូនយើងនៅក្រៅប្រទេសរបស់យើងយើងខលទៅស្រុកខ្មែរឲ្យបងប្អូននៅស្រុកខ្មែរចាំមកទទួលហើយមានដំណឹងពួកទៀតហើយដំណឹងជាការល្អដែរទោះបីតែទាហានតបគេដៅថាគាត់អត់មានប្រលប់លាក់មកថាពេលដែលឡើងគាត់នៅតែស្ៀមទេប៉ុន្តែគាត់ហ្នឹងគាត់រើម្រាស់ហើយជាប្រការទៅខាងលោកកោខេងគឺច្រើនណាស់នៅតំបន់នៅស្រុកខ្ញុំសបោណាស់ទាហានខាងស្រុកខ្ញុំដែរអញ្ចឹងនៅតែចាំដំណឹងតាពីយើងទៅទេហើយបងប្អូនណាអត់បានអញ្ជើញចូលរួមមិត្តភូមិនៅវត្តវិញគង់អាចណាចូលជាថវិកាវិច័យពីទួលឲ្យខាងយើងធ្វើមិត្តភូមិនៅវត្តនេះអាចធ្វើបានគង់ជួយរួមចំណាយផងបាទបាទហើយបាទអញ្ចឹងអញ្ចឹងនេះគង់អរគុណតាមបាទសូមអរគុណបងវិរៈដែលបានបញ្ចេញមតិយោបល់ក្នុងឬប្រទេសជាយើងបាទហើយខ្ញុំមិនចង់បន្ថែមបន្តិចទៀតដែរនៅពេលដែលគាត់មានប្រសាសន៍ថាយើងគួរតែទូរស័ព្ទទៅបងប្អូនសាច់ញាតិញាតិកាទាំង7សន្តានក៏ដូចជាមិត្តភ័ក្តិដូចគ្នាបាទគឺខ្ញុំចង់អំពាវនាវឲ្យបងប្អូនខ្មែរនៅក្នុងប្រទេសជប៉ុនមិនមែន